ប្រិមត្តជាទីមេត្រីមិនធម្មតាប្អូនប្រុសគឹមហុងតើបអាយុ13ឆ្នាំតែអញប្រឡងបាក់ដបបានតាមពិតមានសមត្ថភាពពិសេសតាំងពីអាយុ2ឆ្នាំមកម្ល៉េះចាថាតើសមត្ថភាពពិសេសអវ័យនោះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នាសូមរំលឹកបន្តិចផងដែរថាកាលពីឆ្នាំ2017កន្លងតទៅកុមារាហ៊ឺទៀងគឹមហុង បានធ្វើឲ្យមហាជនខ្មែររួមទាំងថ្នាក់ដឹកនាំណោមគ្នាផ្ទុះការចាប់អរំនឹងស្ងោយសើចជាខ្លាំងនៅសមត្ថភាពរបស់គេដោយសារតែមានអាយុលើសតែ7ឆ្នាំតែមានសមត្ថភាពពិសេសអាចដោះស្រាយលំហាត់គណិតវិទ្យាថ្នាក់ទី12បានដែលជារឿងដ៏អស្ចារ្យបំផុត ដោយឡែកតែក្តិនទៅនឹងប្រវត្តិរបស់ក្មេងប្រុសខាងលើតាមរយៈជំនួបរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយក្មេងប្រុសគឹមហុងកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2017កន្លងទៅបានឲ្យដឹងថា កុមារាគឹមហុងធ្លាប់រៀននៅសាលាបឋមសិក្សាហ៊ុនសែនអនុវត្តខេត្តតាកែវមានទីតាំងនៅភូមិ៣សង្កាត់រោការក្នុងក្រុងដូនកែវខេត្តតាកែវក្នុងនោះដែរកុមារាគឹមហុងគឺជាកុមារដែលមានសមត្ថភាពពិសេសយល់ដឹងលើភាសាខ្មែរនិងគណិតវិទ្យាគឹមហុងមានសមត្ថភាពពិសេសចេះអានអក្សរនិងរៀបអក្សរខ្មែរនិងអក្សរឡាតាំងកាលពីអាយុ2ឆ្នាំមកម្ល៉េះ លុះអាយុបាន2ឆ្នាំកន្លះក៏មករាគីមហុងចេះអានសាជូនពសម្តេចដេជោហ៊ុនសែនបានយ៉ាងល្អមិនត្រឹមតែប៉ុណ្ណោះក្នុងអាយុ7ឆ្នាំក្នុងចំនួនជាមួយសម្តេចដេជោហ៊ុនសែនក្មេងប្រុសគីមហុងបានសន្តានាជាភាសាអង់គ្លេសជាមួយចៅស្រីសម្តេចដែលក្នុងនោះសម្តេចក៏បានប្រាប់ឲ្យគីមហុងស្រាវជ្រាវរកផែនទីកម្ពុជានិងទីតាំងមួយចំនួនឲ្យវាស់ចម្ងាយរកចំនួនប្រវែងគីឡូម៉ែត្រដែលរូបគេ ធ្វើបានយ៉ាងល្អគូឲ្យក៏សសើរដោយសារកុមារានេះមានសមត្ថភាពពិសេសសម្តេចតេជោហ៊ុនសែនបានស្នើអាហាររូបក៏ពិសេសនៅសាលាបែលធីដល់គឹមហុងបានសិក្សាចំណេះដឹងទូទៅនិងបានស្នើឲ្យលោកដួងតារាជាជំនួយការសម្តេចតេជោក្នុងក្រុមគ្រូសាពិភាក្សាគ្នាជាមួយក្រសួងអប់រំយុវជននិងកីឡាដើម្បីរកឫសស្ថានដែលល្អសំស្ស្រប់ទៅនឹងសមត្ថភាពពិសេសរបស់កុមារាគឹមហុង ក្នុងនោះសម្តេចកទទួលបន្តទទួលនៅក្នុងការចំណាយក្នុងការសិក្សាសម្រាប់កុមារាគឹមហុងទាំងស្រុងផងដែរគួរឲ្យដឹងផងដែរថានៅក្នុងសម័យប្រឡងសញ្ញាបត្រមិញศึกសិក្សាទុតិយភូមិទី5ធ្នូ2022នេះកុមារាវៃឆ្លាតទៀងគឹមហុងក៏ជាបេក្ខជនប្រឡងបាក់ឌុបមួយរូបដែលរូបគេមានអាយុលើតតែ13ឆ្នាំប៉ុណ្ណោះដែលធ្វើឲ្យមហាជនផ្ទូការចាប់រំនិងស្ងោយសរសើរថនធានពិសេសរូបនេះសាជាថ្មី ចាប្រិមិតនៅចាំបានទេក្មេងប្រុសគឹមហុងដែរគាត់កាលពីឆ្នាំ2017គឺគាត់មានអាយុលើតើ7ឆ្នាំប៉ុណ្ណោះហើយក៏ផ្ទុះថាប្អូនប្រុសមានខួរក្បាលវ័យឆ្លាតដោយអាចដោះស្រាយលំហាត់ធ្នាក់ទី12បានយ៉ាងស៊ីផុយពេលនោះសម្ដេចក៏បានផ្ដល់អាហារូបករណ៍ទៅកាន់ប្អូនប្រុសគឹមហុងឲ្យសិក្សានៅសាលាអន្តរជាតិ Belthy ហើយមកដល់ឆ្នាំ2022នេះបងអ៊ំរកគឹមហុងក៏មានអាយុទៅតែ13ឆ្នាំប៉ុណ្ណោះប៉ុន្តែបងអូនអាចប្រឡងបាក់ដប់បានដែលនេះគឺជាធនធានដ៏ល្អកម្ររកបានហើយក៏បងអូនមានសមត្ថភាពពិសេសនេះតាំងតែអាយុ2ឆ្នាំមកម្ល៉េះចា៎អរគុណច្រើនព្រៃមកទាំងអស់គ្នាតាកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា